ប្រធានសូមគោរពយកប្រធានសូមគោរពលោកសហការីឆាកនេះឯងពោះបញ្ជុសពខ្ញុំទាំងអស់បាទនឹងសូមគោរពដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋដែលបានចូលរួមនឹងបងប្អូនប្រជាជនយុវជនរីដែលបានចូលរួមថ្ងៃនេះបាទខ្ញុំឈ្មោះរុសសាលីបាទមកពីគណៈបកពីមុនខ្ញុំមកពីគណៈបកសង្គ្រោះជាតិបាទខ្ញុំអនុប្រធានប្រតិបត្តិស្រុករខករីអនុប្រធានទី1បាទអញ្ចឹងខ្ញុំតាមដានគណៈបកសង្គ្រោះជាតិហ្នឹងជាយូរមកហើយតាំងមុនចូលសភាម្លេះបាទពេលនោះខ្ញុំឃើញការមុនចូលសភាហ្នឹងគាត់ទៅស្មត់ស្បែអង្គរវត្តមានតំណាងរាស្ត្រគាត់63អស់មិនត្រឹម55ទេបាទគាត់ថាឈ្នះហើយយើងឈ្នះឈ្នះយើងអត់ចូលសភាបាទគាត់ស្បត់ស្បែអង្គរវត្តអីហើយហើយគាត់ហៅប្រជាពលរដ្ឋមកធ្វើបាតកម្មមនុស្សកកកកេងបាទលក់មន់លក់ទាលក់ឆ្កែអីចឹងទៅបាទទៅធ្វើបាតកម្មដេកហាលមូសហាលភ្លៀងដល់ក្រោយមកទៀតតែមេគាត់ហ្នឹងលោកសំរងស៊ីគាត់ទៅលួចចរចាជាមួយលោកនាយករដ្ឋមន្ត្រីឆ្ងាត់ឆ្ងាត់បោះដៃទៅមុនទៀតមែនគេបោះដៃមកអីគាត់បោះដៃទៅមុនចរចាគ្នាសម្ងាត់ដល់ពេលនោះក្រោយមកតំណាងរាស្ត្រគេថាអើយើងត្រូវរកគ្នាហើយចូលសភាបាទដល់ពេលអញ្ចឹងចូលសភាថាជើផ្អាកធ្វើបាតកម្មយើងចូលសភាហើយដល់អាតំណាងរាស្ត្រមួយចំនួននោះបាទគាត់ថាអឺខាតអស់ច្រើនណាស់ចិត្តមួយឆ្នាំយើងធ្វើបាតកម្មខាតអស់ច្រើនណាស់អញ្ចឹងយើងចូលសភាបងប្អូនអាសិនក្រោយមកលេះលោះលេះលោះគាត់តំណាងរាស្ត្រគាត់7រូបគាត់លេងល្បែងឆាលខោនគាត់ស្ពឹងណែជាប្រវត្តិទៅធ្វើបាតកម្មដោះទីលានជាធិបតីបាទអាគេផ្អាកឲ្យធ្វើហើយហ្នឹងបាទគេដាក់ឃុំកលាលុះអីបាត់មិនឲ្យធ្វើគាត់ទៅលេងឆាកខោនហៅអតីតសកម្មជនអី50 60 100អ្នកទៅធ្វើបាតកម្មក៏អញ្ចឹងវាកើតជាហង្សាដោយសារគណៈប្រជាជនគេចេះដែរបាទគេថាកលាមុតយកកលាជួសបាទដល់ពេលអញ្ចឹងវាទៅជាហង្សាទៅដល់ពេលចូលទៅអញ្ចឹងទៅប្រជាពលរដ្ឋហ្នឹងគាត់រិះគន់ហ្នឹងអត់ញោមច្រឡំមកក្រោយតិចដល់ពេលអញ្ចឹងជាប់គុកប្រហែល7រូបបាទដែលតំណាងរាស្ត្រគាត់ហ្នឹងដល់អញ្ចឹងប្រជាពលរដ្ឋហ្នឹងរិះគន់តាម Facebook អីអញ្ចឹងទៅលោកសំរងស៊ីគាត់ថាម៉េចគាត់ថាអឺបើចង់ចាប់ខ្លាដល់ចូលរួមខ្លាចង់ចាប់ចោលដល់ធ្វើចោលដល់ពេលអញ្ចឹងគាត់ចូលរួមខ្លាស្អីគាត់ចង់ចូលសភាហ្នឹងចង់ចាប់ចោលណាអាក្រោយមកម៉េចគាត់ថាសភានឹងគ្រប់ទឹកគាត់ទៅគ្រប់ប្រគេបាទមុននឹងខ្ញុំបកក្រោយតិចគាត់ថាមិនចូលសភាអាយ៉ងសភាចៅសភាអាចគូហ៎បើយើងចូលទៅបង្គប់ទឹកអីគេក្រោយមកម៉េចគាត់ទៅចាប់ចៅណាចៅផ្ទះបកាច់កੰទៅចូលហូងខ្លាខ្លាបកខ្លាបាទរហូតសពថ្ងៃហ្នឹងហើយខ្ញុំនិយាយរឿងតំណាងរាស្ត្រគាត់ណាចូលទៅឲ្យដៃគេហៅថាគណៈកម្មការទី1ទី7ហ្នឹងបាទហើយលោកអីច្រៀងគាត់គួតមិនគាត់ថាចូលទៅកែទម្រង់ច្បាប់បាទដល់ពេលចូលទៅ
គណៈកម្មការទី1ដោះស្រាយទំនាស់វិវាទដីធ្លីហ្នឹងវាឃើញហើយចូលទៅមានបានណាបានតែទទួលការរំលោភដីធ្លីហ្នឹងរឹតចាច្រើនឡើងឯខាងសិទ្ធិមនុស្សហ្នឹងក៏រំលោភខ្លាំងដែរអត់មានបានអីទាំងអស់បាទអានេះជាការភូតភរកុហកបោកប្រាស់បាទមិនមែនមនុស្សបដែងយកប្រជាពលរដ្ឋជាធំទេអាការស្បត់ស្បែកុហកហ្នឹងឥឡូវរហូតដល់ឥឡូវហ្នឹងទៀតនៅតែឈ្នះឈ្នះឈ្នះអត់ចប់បាទហើយខ្ញុំចាញ់ពីគណៈបកសង្គ្រោះជាតិហ្នឹងខ្ញុំចាញ់មុនគេបងអស់បាទចំណុចចាប់ដើមគឺខ្ញុំហ្នឹងតែបាត់បងហ្នឹងបាទដល់ពេលអញ្ចឹងខ្ញុំចេះប្រមូលប្រម៉ែគ្នាមកដើម្បីចូលមកគណៈបសុបុកងងព្រោះហើយខ្ញុំធ្លាប់ស្ដាប់បោះវិសុសុបុកងងខ្ញុំលើសូលោកប្រធានមនសំណងដោខ្ញុំមើលទៅយេស្នេហាជាតិមែនក៏ជាប់គុក3ដងអត់រត់ហងបាទជាប់គុកអត់រត់ឯលោកសំនឹងស៊ីមើលតិចប្រាច់តិចប្រាច់អត់នៅសោះនេះអ្នកស្នេហាជាតិដល់ហ៊ានលះបង់បាទហ៊ានលះបង់ជីវិតដើម្បីជាតិមិនមែនចេះតាអូឲ្យលឺទៅណែមើលទៅក្រោយវិជាកូនហ៊ានទៅមុខណែឯងមកក្រោយសម្រាប់ដាក់ផាយហ្មងអញ្ចឹងខ្ញុំអត់គាំទ្របានទេខ្ញុំមកគាំទ្រគណៈបកសម្បុកមុំគុំជាធិបតីហើយទួលនីតិខ្ញុំណាអនុជាទី1សតថ្ងៃណាប្រហែលថ្ងៃគេតេមកទៀតគេតេមកអូសទាញខ្ញុំទៅវិញគេធានាទេអីចឹងទៅអូខ្ញុំថាខ្ញុំមិនមែនកូនក្មេងទេណាខ្ញុំអត់មានសង្គ្រោះជាតិនឹងខ្ញុំមើលហើយហើយមុននឹងចេញនោះខ្ញុំបដាញ្ញាចិត្តហើយខ្ញុំមិនមែនចង់បានបនស័កអីនៅក្នុងសង្គមឈ្មោះអីទេបាទដោយសារខ្ញុំមើលការដឹកនាំរបស់លោកលធានមមសណងដូនោះគាត់លះបងខ្ពស់ណាស់ដើម្បីជាតិអញ្ចឹងខ្ញុំកាលណាមេតាហ៊ានហ៊ានកូនហ៊ានក៏ហ៊ានដែរខ្ញុំមិនមែនអញ្ចឹងខ្ញុំសូមតែប៉ុណ្្នឹងសោះបាទមុនចំសូមជូនពរឲ្យបងប្អូនសហការីសហការនីនិងប្រជាពលរដ្ឋទាំងអស់បានទទួលអាយុវែងនិងទទួលសេចក្តីសុខសេចក្តីចម្រើនទទួលជោគជ័យគ្រប់ភារកិច្ចដែលបងប្អូនទទួលបានសូមអរគុណ